បាទជម្រាបសួរមិត្តភ័ក្តិទាំងគ្នាបងប្អូនទាំងគ្នាណាបាទជាពិសេសគឺបាទអតិថិជនរបស់កាហ្វេយិនសិនណាបាទជាទីគោរពស្នេហ៍បាន OK បងបងច្រើនគាត់តែងតែសួរពាក់ព័ន្ធជាមួយនឹងបាទកាហ្វេយិនសិនថាផលិតនៅទីណាថ្ងៃនេះមកបញ្ជាក់ជូនបងប្អូនណាបាទជាទូទៅយើងតែងតែបញ្ជាក់ជារឿយរឿយហើយណាបាទតាក់ទងជាមួយនឹងកាហ្វេយិនសិនគឺមានបាទរោងចក្រផលិតណាបាទនឹងវេចខ្ចប់ដោយខ្លួនឯងស្តង់ដារអន្តរជាតិនៅប្រទេសម៉ាឡេស៊ីបាទនៅរដ្ឋពីណាំងបាទ អញ្ចឹងតាក់ទងជាមួយនឹងបាទផតាងក៏ដូចជាបាទការបញ្ជាក់បងប្អូនទិញទៅបងប្អូនអាចមើលនៅលើសម្បកកញ្ចប់បានណាបាទពាក់ព័ន្ធជាមួយនឹងបាទទីតាំងណាបាទក៏ដូចជាកន្លែងនៅក្នុងការផលិតណាបាទនៅប្រទេសម៉ាឡេស៊ីហើយបច្ចុប្បន្នយើងផ្ដាច់មុខមកកម្ពុជាបាទ Sulian Network ណាបាទ Cambodia Ltd ណាបាទទីតាំងនៅបាទរាជធានីភ្នំពេញខណ្ឌសែនសុខណាបាទ OK អញ្ចឹងបងប្អូនទាំងអស់គ្នាណាបាទជាវកាហ្វេយិនស៊ិនយកទៅពិសាដោយមានទំនុកចិត្តនិងសុវត្ថិភាពបើសិនជាបងបងណាបាទចង់បានផលិតផលដែលមានគុណភាពផលិតផលសុទ្ធស្តង់ដារណាបាទប្រើហើយណាបាទទទួលបានជាមួយនឹងបាទផលិតផលដែលល្អពិតប្រាកដកុំភ្លេចជ្រើសរើសជាវចេញពីក្រុមហ៊ុនណាបាទពិតប្រាកដ100%ចង់បានកុំភ្លេចណាបាទធ្វើការដាក់កំប៉ុងឥឡូវនេះ។